សុសនកញ្ចីជាមេត្រីបែបផនជាមួយនឹងព័រមៀនកីឡាជាតិមួយវិធានគឺចូលរួមអបអរសាទរទៅកាន់ក្រមកីឡាកោមតូទឹកកម្ពុជាសាលីអូមឺតនិងសិស្សបួនបន្តដណ្ដើមបានមេដាយ3គ្រឿងបន្ថែមទៀតពីព្រឹត្តិការណ៍ប្រកួតកីឡាមតូទឹកគម្រិតពិភពលោកជុំទី3នៅសហរដ្ឋអាមេរិកឆ្នាំ2023នេះក្រមកីឡាមតូទឹកកម្ពុជាបានបន្តឈ្នះមេដាយ3គ្រឿងបន្ថែមទៀតហើយ រូមៀនមានមេដាយមាស1ប្រាក់1និងសម្ម្រិត1នៅក្នុងការប្រកួតកីឡាម៉ូតូទឹកកម្រិតពិភពលោក Water Jet Ski World Series ឆ្នាំ2023ចុំទី3នៅសហរដ្ឋអាមេរិកនៅប្រ نگ ថ្ងៃទី6ខែតុលាឆ្នាំ2023នេះសម្រាប់មេដាយ3គ្រឿងដែលក្រុមកីឡាម៉ូតូទឹកកម្ពុជាเติបដណ្ដើមបាននៅក្នុងប្រតិការលំដាប់ពិភពលោកខាងលើនេះរូមៀនទី1គឺកីឡាករសាលីអូមឺតដណ្ដើមបានមេដាយមាស1 លើវិញ្ញាសា Amateur Ronabout 1100 Open ទី2កីឡាករមឿនម៊ូស្តាន់ដណ្ដើមបានមេដាយប្រាក់លើវិញ្ញាសា Pro AM Ski Modified ទី3ម្ចាស់មេដាយមាស2និងប្រាក់2កីឡាករសាលីហ្វីលីនបន្តដណ្ដើមបានមេដាយសម្เร็จ1គ្រឿងទៀតលើវិញ្ញាសា Amateur Ronabout 1100 Open សូមជម្រាបថាសរុបមកទល់ពេលនេះក្រុមកីឡាមតូទឹកកម្ពុជាដណ្ដើមបានមេដាយ9គ្រឿងហើយរួមមានមេដាយមាស4ប្រាក់4និងសម្เร็จ1គ្រឿង គណៈនៅសាល៣វិទ្យាសាស្ត្រទៀតដែលប្រធានក្រុមសាលីយូមឺតនិងសិស្សប្អូនសាលីហ្វីលិននិងកីឡាករមឺតមូស្តាន់នឹងត្រូវបន្តប្រកួតនៅថ្ងៃបន្ទាប់មុនពិធីបិទការប្រកួតនៅថ្ងៃទី8ខែតុលាខាងមុខគួរនឹងថាពេលសកម្មលើទឹកដីសហរដ្ឋអាមេរិកខាងលើនេះក្នុងនាមជាប្រធានក្រុមកីឡាករសាលីយូមឺតបានដឹកនាំកីឡាករវ័យក្មេងកម្ពុជា8រូបទៅចូលរួមក្នុងនោះមាន5នាក់ត្រូវចូលរួមប្រកួតដោយផ្ទាល់និងកីឡាករថ្នាល4រូប គឺត្រូវចូលរំរៀនសោតនិងដកស្រង់បတ်ពិសោធន៍សម្រាប់ក ලා ករដែលត្រូវធ្វើការប្រកួតបន្ទាប់ពីក ලා ករសាលីហ្វីលិនគឺមានក ලා ករកៃវាន់ស៊ីដានមើនមូស្តានមើនអូស្ម៉ាន់និងស៊ើសច្បងសាលីអូម៉ឺតដែលជាម្ចាស់មេដាយមាសកីឡាអាស៊ីនិងស៊ីហ្គេមផ្ដាល់តែម្ដង